ខ្ញុំសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំបាទយ៉ារ៉ូខ្ញុំតាឡាអ្នកនរខ្ញុំធ្លាប់ឃើញហើយពួកខ្ញុំបាទសុភ័ក្រម្ចាស់ភិរិយថតខ្ញុំបាទឈ្មោះឈិនឈឿនគាត់បាទថ្ងៃនេះពិតជាមានកិត្តិយសមែនតើបានខាងក្រុមហ៊ុន Vivo គាត់អញ្ជើញខ្ញុំបាទឲ្យមកចែកមលែកបទពិសោធន៍ក៏ដូចជាមកគេហៅថាមកកាន់ជាមួយនឹងផលិតផលថ្មីគឺ Vivo Y50 ថ្ងៃនេះខ្ញុំនឹងមានដំណឹងល្អជូនទៅកាន់បងប្អូនចាំដឹងអត់ជាអីទៅជាអីទៅអញ្ចឹងអត់ដឹងទេថាមានអីសប្រៃអ្នកទាំងអស់គ្នាតាមជួបគ្នាអូអញ្ញុំមែនអោយ៉ារ៉ូអូហូយកាមេរ៉ា4គ្រាប់ទៀតបាទអ្នកទាំងអស់គ្នានេះគឺជាទូរស័ព្ទហ្នឹងហើយគឺ Y50 អូ Y50 ហ៎អូខែបងប្អូនឃើញទេគាត់កាន់ហើយមានអារម្មណ៍ធ្ងន់ល្អណាស់ពណ៌ស្អាតទេបងនឹងជាថាពណ៌ Iris Blue ផង Vivo Iris Blue បងណាពេលដែលឃើញប្រអប់ហ្នឹងគឺអត់ដឹងថាមានពណ៌ខ្មៅឯក៏ដូចថានៅលើប្រអប់ហ្នឹងគឺយើងឃើញពណ៌ខៀវហើយជាក់ស្ដែងការពិតគឺមាន2ពណ៌គឺស៊ីវិល័យហ្មងអូខេអញ្ចឹងបងយើងនឹងនិយាយពី function តើតើមកស្គាល់ពី function មកពី100ដែលផង Vivo ស្គាល់បានខ្លះខ្លះបងយារ៉ូសង្ឃឹមថាអាចស្គាល់បាន 100% អត់មកទៅបងបងទេបាន 100% ទេអញ្ចឹងយើងថ្ងៃនេះយើងនឹងណែនាំ function ពិសេសមួយអញ្ចឹងយាដដាអាចថាលបងធ្វើតាមបានអញ្ចឹង function ដំបូងរបស់យើងគឺការគូសអក្សរដើម្បីបើ function នានាក្នុងទូរស័ព្ទបាទយើងថ្ងៃនេះយើងនឹងណែនាំ function ជាច្រើនអូខេអញ្ចឹង function ទី1តោះយើងចូលទាំងអស់គ្នាយើងនឹងចូលក្នុង setting បាទចូល setting shortcut and accessibility shortcut and accessibility smart motion ដែលខាងលើដែរ smart wake អូខេនៅនោះយើងមានជម្រើសច្រើនណាស់ក៏ប៉ុន្តែខ្ញុំនឹងណែនាំមួយគឺ draw C to land yellow yes មានបងឲ្យ draw C ដងណាបាទបាទអូខេ draw C មានថាគូអក្សរ C មែនទេបាទវិញបន្ទាប់មកបងតាឡងត្រឡប់មកមេនុយដើមវិញហើយយើងបិទអេក្រង់អូខេបិទអេក្រង់បន្ទាប់មកយើងគូអក្សរ C តូចគូបានទេបាទបានអូឡើយមែនចេញមែនតាកប់សេរីលុយមែនអូអូកប់គាត់យើងចេះអក្សរ C យើងមកវាចេញអានេះមកហ្មងយើងមាន function ទី2ទៀតដែលដូចនឹង function អក្សរ C ដែរអញ្ចឹងយករោសាក់លបងចូល setting setting shortcut accessibility to dial okay smart motion smart wake ប៉ុន្តែលើនេះបងយកពាក្យថា draw app អូខេឥឡូវខ្ញុំទៅខ້ອຍវិញខ្ញុំបិទឲ្យវាកាត់ចេះតបមកខ្ញុំប្រើសក់អូយេឡើយវិញអូវ៉ាវអឺចេញបន្តទៀតបើកន្លែងមិនទេសោះហាឥឡូវ function បន្ទាប់គឺតាក់ទង email add ដូចយើង add gmail.com អាសអ add ហ្នឹងណាសអ add បាទអូខេក្រោមគេបំផុតក្នុង smart wake ដែរបាទសិនអូខេយយយជ្រៅ add full launch email អូអូមានលោកសអ add ចេញមកហ្មងឡើយអេពីច្រើនលេងអ៊ីមែលក៏ដូចជាផ្ញើឯកសារឯផ្សេងៗគឺវាមាននៅក្នុងនេះផងដែរអញ្ចឹងយើងស្រួលយើងបាច់ចូលទៅក្នុងនឹងរកន្លែងអ៊ីមែលអេអីអញ្ចឹងយើងចូលម្ដងទៀតទៅអក្សរ E ម្ដងអញ្ចឹងណាបាទអក្សរ E អូខេអញ្ចឹងចូល setting ក្តារក្តារទាំងអស់ smart motion smart wake ហើយនៅទី3រាប់ពីក្រោមទៅគេ draw E to long browser បើក website ដល់Wow, អស្ចារ្យមែនតើ
ចំពោះទូរស័ព្ទស៊េរីថ្មីរបស់ Vivo គឺ Y50 នេះគឺមាន RAM 8GB Memory 128GB លោកអ្នកអាចដាក់ SD card នៅខាងក្រៅ 256GB បន្ថែមទៀតអ្វីដែលកាន់តែពិសេសបន្ថែមទៀតនោះគឺមានកម្លាំងថ្មធំរហូតដល់ទៅ 5000 mAh ឯណោះចំពោះកាមេរ៉ាវិញគឺរហូតដល់ទៅ4គ្រាប់នៅខាងក្រោយនេះផ្ទាល់មាន13 megapixel 8 megapixel 2 megapixel និង2 megapixel កាមេរ៉ាខាងមុខវិញគឺមានរហូតដល់ទៅ16 megapixel ធ្វើឲ្យការថតរូបកាន់តែច្បាស់កាន់តែស្អាតដូច្នេះបងប្អូនក៏ព្រមជឿនៅទូរស័ព្ទ Vivo Y50 ទាំងអស់គ្នា Vivo